ថ្ងៃនេះខ្ញុំសូមបង្ហាញពីការដំឡើងម៉ាស៊ីនពីថ្មី Maxson LQ310 ហើយដំឡើងហ្នឹងគឺយើងអាចដំឡើងសម្រាប់ទឹកថ្នាំឲ្យទឹកព្រីតេសសម្រាប់អ្នកដែលមិនតោះចេះគឺអាចដំឡើងខ្លួនឯងបានបច្ចាំអាចជាមទៅទៀតនេះគឺជា tuner របស់វាគឺមាន2សម្រាប់សិនស្រីហើយអស់ទាំងអាចទិញទៅបាននេះគឺប្រើជា CD Super 91ហើយនឹង CD Driver សំរឹបសិនចេញពីប្រອບមកក្រុមទីខ្លាញ់លាក់ពូនសិនសិនថ្មីហើយយើងតោះឡើងស្នោនៅណាជុំវិញចេញតោះថង plastic ចេញនេះគឺកុងតាក់សម្រាប់បិទបើកភ្លើងខាងនោះគឺជា screen ដែលបង្ហាញ function មួយចំនួនណៃនេះគឺសម្លាញ់សម្រាប់តាក់ទឹកថ្នាំក៏ទុកនៅតិចនេះគេហៅថា ribbon cartridge ដាក់ទុនចូលគឺលៃដាក់លើគំនិតមកវិញហើយអាខ្សែពីសេវើគឺយើងដាក់ចូលនៅចន្លោះក្បាលហេតរបស់វាមកវិញតាំងពីមុនបីស្មីសូដាក់ដាក់ចូលឡើងចុះយើងមកលៃដំណើរគ្នាឲ្យខ្សែនឹងតឹងល្មមហើយយើងដោតខ្សែព្រឹងចូលដាក់ក្រដាស់ចូលអ
សម្រាប់ម៉ាស៊ីននេះពេលដែលយើងចង់ព្រិនសារព័ត៌មានកុំព្យូទ័រយើងគាត់គឺចុចតុងប៉ុតសិនតបមកចុចប៊ូតុងកតាចុចជាប់ហើយយើងចុចអូទៅពេលដែលឡនសម្លេងម៉ាស៊ីនព្រិនគឺយើងអាចទៅបានចេញបានប្រហែលជាប្រមាណ20នាទីអរចាំបានអូតូសូមជួយចុច subscribe ដែលមានហើយយើងមានវីដេអូច្រើនទៀតបងអាចចូលទៅក្នុងឲ្យ share ហើយវគ្គបន្តយើងនឹងបង្ហាញពីរបៀបដោះសិនហ្នឹងហើយនឹងជួសជុលនៅពេលដែលមានបញ្ហាបាទសូមអរគុណសូមរត់ចាំទស្សនាវីដេអូបន្តទៅទៀតI'm not sure if you're going to be able to do that.